េះដែលមានដើមកំណើតតាំងពីសតវត្សរ៍ទី1មកម្ល៉េះឬអាចហៅបានថាជាលក្ខណៈដែលមានវ័យចំណាស់បំផុតនៅក្នុងប្រទេសកម្ពុជា។នេះជាការបញ្ជាក់អំពីសតិប្រាជ្ញាដ៏ព្រៃស្វាងនៅក្នុងគំនិតឆ្នៃប្រឌិតដ៏កំពូលដែលបង្កើតសិល្បៈនេះឡើងហើយការទិញទស្សនីយភាពមួយដ៏អស្ចារ្យ។គេអាចនិយាយបានថាលក្ខណៈសម្បល់ស្បែកខាងលើនេះគឺជាសិល្បៈមួយដែលប្រមូលផ្ដុំនៅសិល្បៈទាំង7សូមជួយបញ្ជាក់ទៅដល់បងប្អូនជាតិទាំងអស់ឲ្យបានជឿថាលោកខោនសមោស្បែកធំត្រូវបានចូលក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិនៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2005ទាំងទស្សនវិទ្យារីកមូលនេះកំពុងតែនាំមកជួយលោកអ្នកដោយសារ Hurricane Walk តាមរយៈកម្មវិធីលើកវប្បធម៌ជាលើកទី2សូមបញ្ជាក់ផងដែរថាសាហរិថៃមកគឺជាសាទំនើបដែលនៅចំកណ្ដាលក្រុងសៀមរាបដែលប្រមូលផ្ដុំទៅដោយប្រេនដើម្បីនៅបីជាច្រើនដូចជាលូពីសាខុងភីដូមីណូពីសាហាងសៃអាំងបាប៊ីឃ្យូផ្លាហ្សាហាងតៃទឹកខ្មោយសៃអាំងជប៉ុនអាខាហាងកាហ្វេស្តារបាក់កាហ្វេអាម៉ាហ្សូនហាងអាហារថៃដូចជាហួរហាងរ៉េនស្វេនសិនការ៉េប៊ីឃ្យូហាងលូសំប្រាក់ចំណុះមីនីសូហាងថយអេនមីហាងលូគ្រឿងសម្អាងយូសអេនម៉ាញហាងជប៉ុនកូនេកូហាងអូខេកូកូហូមវេឈូរូហាងនៅនិលកាហាងស៊ីធីរុកគុនទុនលេជិនក្រុមហ៊ុនធានារ៉ាប់រងអតិជីវិត AWB បន្ថែមពីទៀតក៏មានអូហ្វីសរបស់មន្ត្រីសាធារណការផងដែរប្រសិនបើលោកអ្នកត្រូវការនៅស្ពេសសម្រាប់ក្រុមការបើកជីវកម្មរបស់អ្នកអាចនៅក្នុងបន្ទប់ស្ថានឬទីរបស់ខ្លួនយើងបានសូមអរគុណជាបន្តខ្ញុំបានសូមបង្គោលវិធានការនេះទៅក្រុមសិល្បៈស្បែកធំមួយនៅចំពោះខេត្តសៀមរាបក្នុងការផ្តល់ជូននៅផ្ទះទស្សនីយភាពលំខោនស្រមោលស្បែកធំសូមគោរពជូនផុតគ្រោះផុតភ័យផុតបាបចម្លងផងទាំងពួង
ល្ខោនស្រមោលស្បែកធំជាល្ខោនដែលសម្ដែងនៅលើមាននេះតួអង្គសាស្ត្រអង្គស្បែករបស់សង្គមហើយបំពេញតាមលើត្រឡប់ដូចការសម្ដែងមានរយៈពេល7-8ថ្ងៃទៅចប់ដែលអង្គដោយរូបភាពទាំងពីរទម្រង់ល្ខោនស្រមោលអចារ្យនៅចំពោះមុខរបស់លោកអ្នកត្រូវបានបង្កើតឡើងដោយព្រះសង្ឃមួយព្រះអង្គប្រទានពិនសែងគង់នៅវត្តនេះជាបូក្នុងខេត្តសៀមរាបទាំងនេះតែអ្វីដែលជាគោលឲ្យការសំស្ដាយរបស់នោះគឺក្នុងចំណោមជំនួយរបស់យើងការគាំទ្រនិងមានកម្រិតនិងការចាប់អារម្មណ៍ថ្ងៃពេលនេះកូនចៅសូមគង់ជូនឧទ្ទិសគុណថ្លៃចំពោះព្រះលោកអ្នកបរិសុទ្ធខ្មែរគ្រប់រូបឲ្យបានជាថាគេមរតកអចារ្យមួយនេះត្រូវបានដាក់បញ្ចូលជាសម្បត្តិប្រទេសកម្ពុជាអរូបីនៃមនុស្សជាតិក្នុងពិភពលោកហើយLove.
ងមានបានសោកសន្តិជនក្នុងសមរភូមិនិមន្តជើញព្រះរាជាព្រះសោព្រះវេសវង្សចន្ទរាមហាសីទាំងរដ្ឋបីអង្គគង់នៅដែនប្រតិទីរិមរពតព្រះទសីមារៀបបាស្ទឹងឈោះជ្រងជ្រងបងអូនសមជើញស្ដេចត្រង់នីម្ចាស់ទឹកម្ចាស់ដីព្រះនគរស្រីជាស្ដេចអតីតណាហាជាគរងកបាលទឹកដល់ប្រមួយជុំទុកទុកដល់ដល់ស្វាញ៉ាសូមអញ្ជើញទស្សនារមៃបបបបទេសនាមហាកំហែងពេជ្រជ្រុកវិញក្រៃចំឡងសូមអញ្ជើញស្ដេចហនុមានកំហែងបណ្ដាព្រះស្រីធំអីស្រីទីនាងអីស្រីជំនិតនាងអីស្រីនៃគោអីស្រីកបេអីស្រីនាងដែលចូលអីស្រីរបស់យើងមកទាំង108អង្គទាំងបានកំចាក់បានកំព័ន្ធអេមេមេទេហិមិមេអេហិមិមេសូមអញ្ជើញមកណាគ្រូដាក់គ្រូច្បាស់គ្រូមានគ្រូស្បាយគ្រូមានធំគ្រូមានឯងចូលមកប្រគំទៅគ្រូសំហោគំគំតំស្លៃជាមកទៀតថ្មីគ្រូស្គាល់ធំគ្រូគំតតគ្រូគំធំជាមកប្រគំអត់មិនសង្ការសូមអញ្ជើញសាយសោកញ្ញាត្រៀមឲ្យសពគ្រប់ប្រការជួយស្ដប់គុណកម្មចេស្តាជោគជ័យតឡងលេខប្រគំធំThank you.
ដល់វត្តដល់វាណែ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 តាំងតពីមេដល់រហូតដល់ក្បាលដល់ពេលក៏ហើយចៅណែមើលមើលខំប្រឹងប្រែងនេះសូត្រណាចៅអាមើលចៅណាអឺមានវិញទៅណែបាក់ធម៌សាសនាមកមកបតាចាំជួយណាណាបតាអឺមកចាក់ទៅប្រីណាតាសុខថាអឺគឺក្រុមសិល្បៈសមោស្បែកហ្នឹងកើតមានពីពេលណាដែរចៅមិនចាក់ដាក់ក្នុងប្រដាំពីមើលចៅកាលណាលោកតាកំពុងកម្មជាស្ពេចហ្នឹងនេះគឺការឡើងកាត់ពីសត្វរបស់ពីមួយឡើងតានេះហើយចៅណាត្រូវចេះដឹងអោយស្គាល់របស់ដូនតាយើងជាមូលដល់តមានតម្លៃកាត់ថ្លៃបានចៅរាល់ការបដាអំសាអរតុទីហើយទំសាចារណហើយជាពិសេសទៀតថ្ងៃលើកពីបងប្អូនថ្ងៃទីប្រមាណលើចាំបាត់ទៅអាចារ្យបងប្អូនទីអាចារ្យដល់តែអរលើកពីបងប្អូនអឺជីវិតចៅបងប្អូនអាចារ្យនឹងចាំចាយទៅមកមកចាក់ចាក់ទៅបន្ទោះតែចាំតែមកលោកតាតាក៏ជាទីនៅក្នុងខ្លួនខ្លួននៅខែទី3មានលក្ខណៈលោកតាអូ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 ចាំណែចាក់ដឹងមកបាត់ណែបាននេះមួយនឹងតាបានណាអីប្រឹងប្រែងយឺតសូនណាលោកតាលោកតាជឿនឹងណាអូលោកតាហេហេអាចិត្តមើលក្នុងទៀតណាក៏មកមានទីពលពោមិនល្អទេ
ចៅហើយចៅទាំងពីរជាគូដំបូងតែមួយក្រំតែមួយសោកមួយខ្មៅដូច្នេះចៅក៏ព្រឹកពលល្អនោះចៅស្វាសតែនៅចៅស្វាប្រមាណI'm gonna put the
ាយដាក់ឬចង្កេះទៅឆ្លោះហើយស្បែកក៏ចេញមកស្រាប់តែពុំឃើញស្រាប់តែឃើញហើយចំពោះមានពុនពេញរីទៅមានវិចារថាយើចំពោះមានពុនពេញរីយើយ៉ាងម៉េចទៅចិត្តអាចថាថាជាអាចារ្យក្រៅក្នុងពុតមែនបើដឹងថាជាចំពោះមានវិញនោះអញនឹងមានគ្រូសឲ្យស្រាប់នៅក្នុងឈើបាត់ទៅហើយណាណែឯទៅចិត្តអាសរាយើទៅយកកំពុងតែធ្វើសឹកសំពេញចេញនឹងនេះតែគឺមិនដាច់បាត់ជាឯងកំពុងសំណាក់នៅក្នុងរូងជើងនេះទៅវិញយើងមកនេះអំពីព្រះរាជនាមីស្វែងត្រង់នេះព្រះបញ្ជាឲ្យយើងមកបំផ្លាញទីរបស់ឯងស្វែងត្រង់នេះព្រះបញ្ជាឲ្យយើងបំផ្លាញទីរបស់ឯងទៅទេបើសិនណាស្ដេចនេះព្រះបញ្ជាវិញនោះយើងស្លាប់ឯងតែកំពុងអង្គុយធ្វើភ្នែកនៅក្នុងរូងជើងបាត់ទៅហើយណាអេតិកេតអំពីចិត្តអាសនាមានវិចារបដូចណោះអាសនាក៏បកពួនអកូនទៅសូទីលើកទោះសម្រាប់ចូលទៅក្រទូប្រវងបិតាឲ្យស្ថិតបានក្នុងជ្រាបពលាចហរតីបងប្អូនទាំងអស់គ្នាដែលបានចូលរួមក្នុងកម្មវិធីនេះ
ងស្យោទីទីហៀងយ៉ាក់សាក្រកាយI'm not afraid to die.
Thank you.
ួយទៅគៀស្រាប់តែឃើញគាត់ទៅដល់ព្រះយមជាលើផងពីដល់ឆ្លងហើយទៅពីទីចាក់ថាជឿព្រះយមជាយ៉ាងម៉េចទៅចិត្តអសរាគឺកំពុងទៅជាមានកម្មណាបានជាដល់ការដល់ការយើងយ៉ាងនេះណាណែទៅចិត្តអសរាយើងទៅមកកំពុងទៅជាចូលមកដល់ដៃនៅទូក្រុមលក្ខណ៍នេះគឺយើងបន្តរោគអស់ភេកបដៃមហេសីសតារបស់យើងហើយប្រមុខរបស់តារបស់នាងឯងលោកចូលទៅមកក្នុងមកទូក្រុមលក្ខណ៍ណាឯកជនអសរាហើយសតាទាំងឡាយចូលកាត់ក្បាលស្រីយ៉ាងដូចជាបាយយើងលៀមយើងមកអូI'm gonna
ាសូមអរគុណទៅកាន់ក្រុមសិល្បៈស្បែកធំវត្តចំពោះខេត្តសៀមរាបជាពិសេសអ្នកគ្រូអ្នកគ្រូក្នុងជាក្រុមសិល្បៈទាំងអស់ដែលបានសម្ដែងនៅទស្សនីយភាពនេះពិតជាល្អមែនទែនជាពិសេសគឺការរក្សានៅក្នុងដំណើរដែលប្រើប្រាស់បច្ចេកទេសដុតព្រឹកទៅដល់ប្រភពភ្លឺគឺជាការប្រើប្រាស់ជួយបញ្ចាំងមកពីខាងក្រោយមានន័យថាវាពិតជាការលំបាកខ្លាំងណាស់ជាពិសេសគឺការប្រយ័ត្នខ្ពស់មែនទែនសម្រាប់លោកគ្រូអ្វីដែលជាផលលំបាករបស់ក្នុងការបដិបត្តិដើរក៏ដូចជាពេលចេញទៅសម្រាប់អ្នកដឹកនាំការដឹកនាំក្រុមនៅក្នុងគ្រូអ្វីជាចំណុចពិបាកបំផុតសម្រាប់គ្រូហើយគួរតែយកចំណុចនេះមកបាទសម្រាប់លោកគ្រូគឺលោកគ្រូប្រសាថាអ្វីដែលពិបាកគឺលោកគ្រូគឺខ្វះការគ្រប់គ្រងអញ្ចឹងសូមបន្តទៅកាន់លោកគ្រូបន្តបើសិនជាមានឱកាសនៃការសម្ដែងជាទស្សនវិជ្ជាបែបនេះជាប្រចាំនៅក្នុងខេត្តសៀមរាបថាតើក្នុងទម្រង់បែបណាដែលលោកគ្រូគិតថាជាអ្វីដែលលោកគ្រូចង់បានដើម្បីជាការលើកមុខមាត់ខេត្តក៏ដូចជាលើកស្ទួយវប្បធម៌ជាតិរបស់យើងផងដែរតើទម្រង់បែបណាដែលលោកគ្រូគិតថាគួរតែមានការសម្ដែងបែបនេះជាញឹកញាប់នៅក្នុងកម្រិតណាដែលជាលោកគ្រូគិតថាគួរតែអាចធ្វើបានមានការសិក្សាអំពីបាទកំពុងក្នុងនេះគឺសិស្សនឹងចាក់ជីវិតការសិក្សាហើយតែក៏ផងដែរដើម្បីទទួលបានចាយចាយមកបាទដល់នេះបានជួយទៅដល់ជួយបានស្គាល់ពីព្រោះទម្រង់មួយនេះគឺមានសភាពបាទហើយជាមួយនឹងទៅទៅបាទដូច្នេះមកនេះនឹងថាអំបិលស្គាល់មានវិធីប្រហែលនេះបាទដូច្នេះតោះយើងមកនិយាយជីវៀមសិក្សាហើយស្វែងយល់ទៅអាចស្គាល់ទៅតាមទីបាទស្គាល់ហើយលើកតម្លៃនេះសម្រាប់បន្តតាមនេះបាទតាមទីបាទទីនេះគឺជាទីនេះទីនោះសម្រាប់ប្រភេទនេះហើយនៅបានបណ្ឌិតជាបណ្ដាបណ្ដាប៉ុន្តែនេះសភាពក្តៅនៅបាទទៅតាមថាប៉ុន្តែសូមអរគុណទៅកាន់ក្រុមសិល្បៈវណ្ណជិបខេត្តសៀមរាបដែលបានដល់នៅផ្ទះទស្សនកិច្ចមួយនេះប្រហែលជា30នាទីទៅលើទំភក់បាគីដល់តៃមន្តែនបាននៅលើឆានតែម្ដងបាទសម្រាប់កម្មវិធីរបស់យើងក្នុងការបង្កើតវិស័យអំពីបញ្ចប់បាទទទួលលោកអញ្ជើញលោកគ្រូអ្នកគ្រូក្រុមសិល្បៈទាំងអស់ក៏ដូចជាប្រព័ន្ធកញ្ញារបស់យើងអញ្ជើញមកកាន់វេទិកាដើម្បីផ្ដល់ជាអនុស្សាវរីយ៍សូមគោរពអញ្ជើញ